សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចប់ទៀតហើយឆ្នាំនេះសម្ពន្ធសហជីបជាតិស្នើសុំឲ្យផ្អាកការប្ររពវិធីបនចូលឆ្នាំបន្តការងារជាធម្មតានាពេលខាងមុខនេះដើម្បីឲ្យជ្រាបការច្បាស់លាស់អំពីអត្តបទព័ត៌មានតកតងទំងរឿងរ៉ាវការផ្អាកវិធីបនចូលឆ្នាំទៀតឬអត់ដែលមានការស្នើសុំពី សម្ព័ន្ធសហជីពជាតិនេះសូមប្រជម្រិតតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទព័ត៌មាននឹងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលំអិតសូមប្រជម្រិតគំ plet ណាក្នុងការជួយជួយ subscribe និង like ឲ្យ channel យើងខ្ញុំម្នាក់មួយផងសម្ព័ន្ធសហជីពជាតិនៅថ្ងៃទី18ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីគោរពជូនទៅឯកឧត្តមបណ្ឌិតឥទ្ធសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈ ពីការស្នើសុំផ្អាក់ប៉ុនចូលឆ្នាំខ្មែរប្រពៃណីជាតិដែលប្រព្រឹត្តទៅនៅថ្ងៃទីចានៅថ្ងៃទី3ដល់ទី8និង5កើតខែពិសាឆ្នាំជូតត្រីស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃទី14 15 16ខែមីនាឆ្នាំ2021នេះពេលខាងមុខនេះសាជាថ្មីម្ដងទៀត នឹងបន្តការងារជាធម្មតាដើម្បីបញ្ជៀសពីការចម្លងទ្រង់ទ្រីធំនៅប្រទេសកម្ពុជាផងដែរមូលហេតុប្រសតេស្ថានភាពចិត្តស្ដែងនៃការរៀលដាល់ពីជំងឺចាវិបត្តិនៃជំងឺ Covid ជាពិសេសការចម្លងក្នុងសហគមន៍20កុម្ភៈថ្មីថ្មីនេះកម្ពុជាមានអ្នកឆ្លងកាន់តែច្រើនឡើងស្រឡឹងដែលមិនធ្លាប់មានជាមួយនឹងពលរដ្ឋមួយចំនួនធំ ដែលមិនបានគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលជាពិសេសនោះគឺពេលប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃនេះជាតិម្ដងម្ដងបងប្អូនជនរួមជាតិតែងតែប្រជុំគ្នាជួបជុំមិត្តភក្តិនិងគ្រួសារនីមួយៗនៅទីវត្តអារាមនានាដែលលេងល្បែងប្រជាប្រៃជាពិសេសគឺបងប្អូនយុវវ័យកម្មកតនយោជកនិងលេងវាសាវលៀបមកគ្នាលេង ទឹកផ្ទះចានលៀងទឹកផ្ទះដាក់គ្នាដែលជាប្រភពនៃការចំឡងធនធ្ងោពីមនុស្សម្នេតមនុស្សម្នេដែលជាហេតុបណ្ដាលឲ្យមានការកើនឡើងនៃចំនួននៃការឆ្លងកាត់ខ្លាំងដូច្នេះដូច្នេះហើយទើបសម្ពន្ធសហជីពជាតិបានមានការស្នើសុំឲ្យផ្អាក់ការបន្ធូរបន្ថយឆ្នាំនៃប្រពៃណីជាតិខាងមុខនេះជាបន្តដូចឆ្នាំមុនដែរ ជាដូចឆ្នាំអត្តបត្រព័រមៀនតេតតងតឹងរឿងរ៉ាវនេះតើចូលឆ្នាំឆ្នាំនេះអាចឬទេការប្ររពឬកុសការផ្អាក់សូមប្រចាំមិត្តចាំតាមដានបន្តពី Channel យើងខ្ញុំទៀតប្រុសអីពេលនេះសហជីពចាសហជីពជាតិស្នើសុំអោយផ្អាក់ការប្ររពវិធីចូលឆ្នាំបន្តនេះសូមប្រចាំមិត្តតាមដានពី Channel យើងខ្ញុំងារពេលបន្តសម្រាប់អត្តបត្រព័រមៀនមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា